បងប្អូនណាពុកម៉ែបងប្អូនទ្រាំលេងបានហើយឈប់រងចាំទៀតហើយផ្ទះនៅក្នុងក្រុងតាខ្មៅតម្លៃផ្ទះបូកនឹងដេកសាងសង់បន្ថែមអស់ចូល120000អស់ចូល120000ឥឡូវនេះគាត់សុកចិត្តខាតជាង40000ត្រូវការតែជាង70000តែប៉ុណ្ណោះ តម្លៃទាបតម្លៃថោកខ្លាំងណាស់បងប្អូនទីតាំងល្អខ្លាំងណាស់គឺស្ថិតនៅក្នុងក្រុងតាខ្មៅបងប្អូននេះតែ30ម៉ែត្រជាង ពីផ្លូវជាតិលេខ21ពីរង្វង់មូលតាខ្មៅតែ6គីឡូគឺមកដល់ចំណុចនេះ ពីចំណុចនេះទៅផ្លូវក្រវ៉ាត់ក្រុងទី3តែ5គីឡូទៅពលានយន្តហោះថ្មី11គីឡូពិសេសខ្លាំងណាស់ទីតាំងនេះទល់នឹង វិឡាដ៏ធំកឹមស្កាយមួយនេះផ្លូវនេះគឺផ្លូវរត់ផ្លូវមេធ្លុះធ្លាយនៅក្នុងបូរី ទីតាំងល្អពិសេសខ្លាំងណាស់បងប្អូនផ្ទះនេះនៅសល់ខាងមុខចំណតរថយន្តមួយគ្រឿងនៅសល់រហូតដល់75ម៉ែត្របងឃើញទេគ្រាន់តែឃើញទ្វារនេះក៏បងប្អូនដឹងថាម្ចាស់ស្រឡាញ់ផ្ទះកម្រិតណាហើយផ្ទះនេះគឺធំទូលាយខ្លាំងណាស់ទំហំផ្ទះទទឹង4ម៉ែត្រ2ទឹកជម្រៅ15ម៉ែត្រ7ទឹកមាន2បន្ទប់គេងអាចសាងសង់ឡើងលើបាន2បន្ទប់បន្ថែមទៀតបងប្អូនកន្លែងទទួលភ្ញៀវនេះគឺធំទូលាយជាន់ក្រោមមានបន្ទប់ទឹកមួយមានផ្ទះបាយមួយបងប្អូនគ្រាន់តែទូតាំងផ្ទះបាយនេះក៏គាត់ដាក់ឈើដែលមានគុណភាពបងប្អូនលក្ខណៈពិសេសមួយទៀតដីខាងក្រោយនេះសល់រហូតទៅដល់ជិត8ម៉ែត្របងប្អូនគាត់មានបន្ទប់នៅជាន់ខាងលើនេះមួយទៀតបងប្អូនបងប្អូនគាត់ឆ្នៃបានបន្ទប់មួយអេមនៅខាងក្រោយនេះបងប្អូនចឹងសម្រាប់នៅជាន់ឡាវទឿនេះមាន2បន្ទប់គេងបន្ទប់ទឹកធំទូលាយចឹងបន្ទប់នៅខាងនេះគឺគាត់នៅនៅនេះមកណាបាទចឹងនៅជាន់លើនេះគាត់បានតរួចរាល់មួយចំនួនហើយណាគឺធំទូលាយចឹងសម្រាប់នៅជាន់លើនេះបងប្អូនអាចកែច្នៃបន្ថែមបានបន្ទប់ធំធំនៅជាន់លើ2បន្ថែមទៀតបងឃើញទេគឺនៅទុកទល់នឹងវិឡាដ៏ធំនេះមួយនេះបងប្អូនណាទីតាំងល្អខ្លាំងណាស់នៅជិតនឹងផ្លូវជាតិនៅជិតនឹងក្រុងតាខ្មៅនៅជិតនឹងពលានថ្មីដូចជម្រាបជូនពុកម៉ែបងប្អូនផ្ទះនេះតម្លៃផ្ទះបូកនឹងដេកបូកនឹងតឡើងលើបន្ថែមចូល120,000ចូល120,000ឥឡូវនេះគាត់លែងសូនសាញលែងទ្រាំទៀតហើយលែងរងចាំទៀតហើយត្រូវការបន្ទាន់តែជាង70000តែប៉ុណ្ណោះមកមុនបានមុន។